សត្វទេពជាសត្វចម្លែកពីបុរាណដែលគ្រូតាឈិញជារបស់ប៉ាយើងទៅបង្ក្រាបបានរាប់ពាន់ឆ្នាំមុនឈ្មោះថាជាលីងទឹកឆ្នាំនោះគឺវាដើរតាមគ្រូតាឈិញជាពង្រីកប៉ាឈិញអ៊ីងជាមួយគ្នាបង្ក្រាបបិសាចពេលនេះគឺជាសត្វទេពប្រចាំភ្នំឈិញអ៊ីងហើយពួកយើងទៅសូមគោរពលោកគ្រូគ្រូពូទាំងអស់អូយនេះខ្មោចអើយខ្មោចពុយទី2ខ្មោចចាំអញណាខ្មោច លោកពូខ្ញុំគឺស៊ីហ្វានណា អើយគួយខ្លាចណាស់ចាំអញហ្នឹងខ្ញុំគឺស៊ីហ្វានអើយគួយខ្លាចខ្ញុំស៊ីហ្វានខ្មោចសុទ្ធតែជាខ្មោចច្រើនណាស់សុទ្ធតែជាខ្មោចទី2ខ្ញុំស៊ីហ្វានណាលោកពូអូយខ្មោចអើយគួយខ្លាចខ្លាំងណាស់ខ្ញុំគឺស៊ីហ្វានខ្លាចខ្លាំងណាស់ពូមើលមកខ្ញុំមកពូស្លឹងមើលខ្ញុំមកពូគួយខ្លាចអើយថយចេញគួយខ្លាចណាស់ជួយផងខ្មោចគួយខ្លាចខ្លាំងណាស់អើយសុទ្ធតែជាខ្មោចអើយខ្មោចតាមមានរកាឡើងទៅលោកពូចាំនិយាយទៅលោកពូហើយបានជាមានរកាឡើងបាននេះអញ្ចឹងពូទី2យ៉ាងម៉េចហ្នឹងសុទ្ធតែជាខ្មោចពូមិនស្គាល់ខ្ញុំទេហ៎ពូទី2ខ្មោចឆាប់គ្រាល្អម្នាក់នេះចេញទៅខ្ញុំគឺស៊ីហ្វានលោកពូអូយខ្មោចគួយខ្លាចខ្លាំងណាស់អើយខ្មោចលោកសច្ចាំងពួកយើងនៅក្មេងមិនដឹងអីទេស្រាប់តែជួបនឹងការប្រែប្រួលដ៏ធំនេះមិនដឹងថាគួរធ្វើយ៉ាងម៉េចល្អទេលោកជាទេវតាខ្លាំងពូកែខ្លាំងណាស់អាចដឹងពីអតីតកាលលើអនាគតបានលោកត្រូវតែរកខុសត្រូវពួកយើងផងពិតជាក្មេងដ៏គួរអាណិតមែនខ្ញុំមិនអាចដឹងពីអតីតកាលបាននោះទេតែពួកឯងនេះរស់នៅខាងក្រោមភ្នំឈិញអ៊ីងជាយូរមកហើយឈិញអ៊ីងយើងគឺមិនអាចមើលរវល់នោះទេពួកឯងកិច្ចផុតពីគ្រោះមួយនេះបានយ៉ាងម៉េចទៅជុំមិញគឺពេលដែលខ្ញុំហូបបាយរួចហើយក៏ឡើងក្រែដេកញាក់ឡើងវិញបានជាប្រទះឃើញថាខ្លួនឯងនេះនៅខាងក្រៅភូមិឆៅមាវជាមួយនឹងស៊ីហ្វាននេះតែម្ដងអញ្ចឹងតើចន្លោះពេលនោះមានរឿងអ្វីកើតឡើងទៅស៊ីហ្វានឯងនិយាយទៅខ្ញុំគ្រាន់តែចាំបានថាមានមនុស្សស្មងខ្មៅមួយហោះចូលក្នុងផ្ទះចេញអ៊ីបន្តមកជាងគៀងក៏រលត់ព្រាមប្រកាសជាប៉ាបិសាចហើយប្រហែលឆ្នាំមុននេះស្ដេចខ្មោចរង្គោះរង្គើចង់គ្រប់គ្រងប៉ាបិសាចម្យ៉ាងទៀតក្រៅពីគេហើយនោះនៅមានអ្នកណាដែលឈួតលីលាយ៉ាងនេះទៀតនោះមនុស្សស្លាប់មិនអាចរស់ឡើងវិញបាននោះទេខ្ញុំគិតថារឿងមួយនេះក៏មិនមែនមួយថ្ងៃពីរថ្ងៃអាចស៊ើបដឹងច្បាស់នោះដែរតាមយោបល់របស់ខ្ញុំគួរតែពិភាក្សាគ្នាស៊ើបបានច្បាស់សិនទៅភារកិច្ចសំខាន់នៅពេលនេះគឺក្មេងពីរនាក់នេះគួររៀបចំយ៉ាងម៉េចសិន